មួយស្រីបង្ការរបស់លោកជ័យខាថនញ៉នបានចេញមកតបតជាមួយនឹងលោកបឺតសំរាញ់និងការផ្សាយព័ត៌មានមិនពិតបងប្អូនជាទីគោរពរាប់អាននៅក្នុងពេលថ្មីថ្មីនេះមានការចុះផ្សាយមួយដែលបានបង្ហាញថាលោកបឺតសំរាញ់នឹងបានទៅជួបសាច់ញាតិឬក៏បងប្អូននិងក្រុមគ្រួសាររបស់លោកតាស៊ិនស៊ីសមុទ្រនៅក្នុងខេត្តស្ទឹងត្រែងនៅក្នុងសកម្មភាពមួយនេះបានបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងអំពីសំណាក់មហាជនខ្មែរក៏ដូចជាអ្នកប្រើប
ើតរបស់លោកយាយខាថនញ៉នបានចេញមកជាបន្តបន្ទាប់ដើម្បីធ្វើការបដិសេធចំពោះករណីការដែលអះអាងថាការជួបដោយក្រុមលោកបឺតសម្រាប់ជាមួយនឹងលោកយាយខាថនញ៉ននោះក្រោយពេលដែលនៅក្នុងនោះផងដែរលោកយាយខាថនញ៉នតែងតែធ្វើការបដិសេធនៅពេលកន្លងទៅថាមិនជួបទេលោកបឺតសម្រាប់ក្រោយពេលដែលលោកបឺតសម្រេចអះអាងថាជាកូនរបស់លោកតាស៊ិនស៊ីសមុននឹងធ្វើឲ្យក្រុមគ្រួសាររបស់លោកយាយខាថនញ៉នប៉ះពាល់កិត្តិយសនិងកេរ្តិ៍ឈ្មោះយ៉ាងខ្លាំងរហូតដល់ថ្នាក់លោកយាយស្រក់គីឡូជាច្រើនគីឡូដោយសារតែវត្តមានរបស់លោកបឺតសម្រេចដែលបានបង្ហាញនៅពេលកន្លងទៅថាជាកូនរបស់លោកតាស៊ិនស៊ីសមុនទាំងដែលខ្លួនឯងនឹងមិនទាន់មានភាពច្បាស់លាស់រហូតមកទល់នឹងពេលបច្ចុប្បន្ននេះមូលហេតុធំធំមួយចំនួននៅពីក្រោយរឿងអាត់កំបាំងកំពុងតែត្រូវបានបើកបង្ហាញជាបន្តបន្ទាប់ហើយបន្តិចទៀតនេះខ្ញុំបាននឹងធ្វើការបង្ហាញបទវិភាគមួយពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវរបស់លោកបឺតសម្រេចនិងភាពមិនប្រក្រតីនៅក្នុងរឿងរ៉ាវរបស់លោកបឺតសម្រេចដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតបុកម៉ែបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងការផ្សាយមួយពាក់ព័ន្ធជាមួយនឹងផេកមួយដែលមានឈ្មោះថា I Love Cambodia Hot New TV បានធ្វើការផ្សាយថាច្បាស់ហើយលោកបឺតសម្រេចបានទៅជួបអ្នកផ្ទះរបស់លោកតាស៊ិនស៊ីសមុទ្រទាំងយប់ដោយមានលទ្ធផលជាច្រើនដោយនៅក្នុងនោះផងដែរដោយភ្ជាប់ជាមួយនឹងលោកយាយខាថនញ៉នស្រាប់តែឥឡូវនេះខាងក្រុមគ្រួសារទាំងក្មួយប្រុសក្មួយស្រីបានចេញមកបកបដិសេធជាបន្តបន្ទាប់ដោយអះអាងថាការចុះផ្សាយនេះវាមិនមែនជាការបន្លាយហើយការចុះផ្សាយនេះគឺធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់លោកយាយខាថនញ៉នដោយនៅក្នុងនោះបានបញ្ជាក់ថាបោកមនុស្សបោកព័ត៌មានក៏បោកជម្រាបសួរបងប្អូនថាផ្ទះនេះគឺគ្រាន់តែជាផ្ទះកំណត់របស់លោកតាស៊ិនស៊ីសមុទ្រតែប៉ុណ្ណោះហើយសពថ្ងៃនេះមិនមែនជាកម្មសិទ្ធិរបស់ប្រពន្ធលោកតាស៊ិនស៊ីសមុទ្រទៀតឡើយហើយប្រពន្ធលោកតាស៊ិនស៊ីសមុទ្ររាល់ថ្ងៃក៏ដួលនៅជាមួយនឹងចៅស្រីបង្កើតរបស់គាត់ដោយនៅក្នុងនោះផងដែរចៅស្រីបង្កើតរបស់គាត់ដែលបានបញ្ជាក់ថាគឺគាត់នឹងឯងគឺជាកូនស្រីរបស់លោកយាយស៊ិនយុទ្ធនាដែលរស់នៅជាមួយនឹងលោកយាយខាថនញ៉ត់លោកយាយខាថនញ៉ត់និងចៅស្រីបង្កើតនៅក្នុងគណនី Facebook មួយដែលមានឈ្មោះថា Melody Crow ដោយបានលើកឡើងថានេះគឺជាផ្ទះរបស់ប្រពន្ធលោកតាស៊ិនស៊ីសមុទ្រដែលរស់នៅជាមួយនឹងខ្ញុំសូមមេត្តាជៀបជាចៅស្រីបង្កើតរបស់លោកយាយខាថនញ៉ត់ហើយជាផ្ទះរបស់លោកតាស៊ិនស៊ីសមុទ្រនៅខេត្តស្ទឹងត្រែងស្របពេលដែលនៅខាងមុខផ្ទះខ្លងទ្វារចូលគឺបានដាក់ស្លាកធំធំថាជាផ្ទះរបស់លោកតាស៊ិនស៊ីសមុទ្រនឹងមិនត្រឹមតែប៉ុណ្ណោះការបញ្ជាក់បែបនេះគឺជាការបញ្ជាក់អះអាងបន្ថែមដើម្បីការពារការផ្សព្វផ្សាយមិនពិតដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់លោកយាយខាវថនញ៉ត់ដែលមួយរយៈចុងក្រោយនេះមានអ្នកផ្សព្វផ្សាយរឿងមិនពិតជាច្រើនដើម្បីកេងចំណេញផលប្រយោជន៍នោះផងដែរដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like